សុស្ដីចេញជាឃ្លីបវីដេអូខ្លីៗព្រោះចង់មកបញ្ជាក់បន្ថែមនៅផលិតផលលថាខ្លួនឯងប្រើឲ្យបានផលផ្ទាល់អញ្ចឹងគឺសម្រាប់បងប្អូនដែលថាធ្លាប់ជួបបញ្ហាដូចជាណាសក់ជ្រុះសក់ស្ដើងទៅពេកឆក់អ្នកខ្លះទៀតសក់ខូចតាំងតែពីកំណើតក៏មានអ្នកខ្លះទៅចាប់ផ្ដើមខូចដោយសារតែការបរិភោគអាហាររបស់យើងដឹងដូចជាញ៉ាំពីជែងច្រើនពេកក៏អាចបណ្ដាលឲ្យសក់ខូចបានដែរសក់ជ្រុះបានណាឬក៏បងប្អូនមួយចំនួនដែលថាគាត់មានបញ្ហាសក់ជ្រុះដោយសារគាត់ទៅធ្វើការនៅក្រៅប្រទេសហើយអាកាសធាតុនៅខាងក្រៅប្រទេសវាតិចខ្លាំងទៅយើងមុខទឹកក្តៅអញ្ចឹងការដែលយើងមុខទឹកក្តៅទៅវាធ្វើឲ្យកោសិកាស្បែកក្បាលយើងខូចក៏មានដែរអញ្ចឹងសម្រាប់បងប្អូនដែលថាមានបញ្ហាបែបហ្នឹងដូចជាសក់ជ្រុះណាឬសក់ស្ដើងអញ្ចឹងអាចបណ្ដាលមកពីកោសិកាស្បែកក្បាលរបស់យើងមានបញ្ហាអញ្ចឹងគឺវិធីការកែងាយក៏ណាមានជាផលិតផលមួយដើម្បីជំនួយដល់ខាងនឹងផ្ទាល់ចំណងណាក៏ផលិតផលនេះមានឈ្មោះថាបឡាអេកណាក៏សម្រាប់បឡាអេកនេះជាប្រភេទសេរ៉ូមណាបាញ់ដើម្បីជួយបណ្ដុះកោសិកាថ្មីនិងជ្រាបចូលទៅបំពេញដល់ឫសនៃសរសៃសក់វានឹងជួយបណ្ដុះកូនសក់ឡើងមកសម្រាប់បាត់ផ្ទាល់បាត់សក់ខូចដោយសារតែបាត់ជួបចិត្តធ្វើមកសក់ពីទៅចិត្តលេងពណ៌សក់បើថាអ្នកតាម follow account ក៏នឹងដឹងថាបាត់សក់បាត់នេះសឹងថាគ្រប់ពើបណ្ដៃហើយណាមួយមកសក់គាត់ធ្វើរាល់ថ្ងៃអញ្ចឹងកាលណាយើងគៀបសក់យើងព្រមសក់ទៅធ្វើសក់ជំខូចក៏មានដែរអញ្ចឹងគឺវិធីការកែបវ៉ាត់គាត់នេះវ៉ាត់មានរបស់ជំនួយទៅគឺបឡាអេកដែលជាផលិតផលរបស់ប្រេនបឡាបងយើងក៏ណាអានេះគឺជាប្រភេទប្រអប់នេះនេះដបនេះវ៉ាត់ប្រាក់ខ្លួនឯងផ្ទាល់តែម្ដងអញ្ចឹងគឺឧទាហរណ៍ថាបងបងមានបញ្ហាសក់ជ្រុះចង់បដោសក់មែនអត់នឹងឯងគឺមានទេនេះជាប្រភេទសរុបបាញ់មួយនេះយើងចង់បដោកន្លែងណាយើងបាញ់ឲ្យចំកន្លែងនេះថាយើងចង់បដោឧទាហរណ៍ថាកន្លែងនេះយើងស្ដើងចង់ចឹងយើងបាញ់ចំមកកន្លែងនេះបែបនេះតើមកយើងចូលរៀនដៃឈ្លីវាលើវាតិចតិចដើម្បីឲ្យវាជ្រាបចូលក្នុងកោសិកាស្បែកក្បាលរបស់យើងដើម្បីចូលទៅបំពន់បរិញ្ញាសរសៃសក់និងជួយបណ្ដុះកូនសក់ឡើងមកអញ្ចឹងគឺបើថាយើងចង់បណ្ដុះពុកមាត់នេះបាញ់ដាក់រៀនដៃយើងនេះអានេះបណ្ដុះរោមចិញ្ចើមក៏បានដែរសម្រាប់អ្នកដែលថាស្រឡាញ់ចិញ្ចើមក្រាស់បណ្ដុះជើងសក់អីក៏បានដែរអញ្ចឹងគឺណាអស់កង្វល់ទេទេជាមួយនឹងបញ្ហាសក់ជ្រុះឬក៏សក់ស្ដើងគឺយើងមានផលិតផលនេះជំនួយព្រោះផលិតផលនេះគឺ feedback ល្អមែនទែនគឺរំដាប់ណាបែបទទួលរង្វាន់ពីណាសមាគមអាស៊ានហ្នឹងគាត់ជារង្វាន់នៃថាខាងក្រុមហ៊ុនរបស់យើងទទួលបានណាពីអាស៊ានទាំង10ប្រទេសគាត់មានការទទួលស្គាល់មានទាំងវិញ្ញាបនបត្រអាអូខេចាំគឺមិនបាច់បារម្ភទេថាខ្លាចផលិតផលអត់មានប្រសិទ្ធភាពអត់មានគុណភាពគឺបើថាផលិតផលអត់ល្អក៏អត់ទទួលបានពានរង្វាន់ដែរអញ្ចឹងចង់តែនេះអស់កង្វល់ចិត្តទេណាសម្រាប់បងបងដែលថាកំពុងតែមានបញ្ហាខាងនឹងដូចថាវត្តរៀបរងបៃមិញណាហ្នឹងហើយអាចឹងគឺសម្រាប់អតិជនដែលថាមានបញ្ហាអាច inbox ឬក៏ chat មកសួរនាំព័ត៌មានលម្អិតបន្ថែមបានអញ្ចឹងស្រាប់នេះវត្តក៏ណាមានតែវីដេអូខ្លីៗតែប៉ុណ្្នឹងឯងដើម្បីបន្ថែមចំណុចចិត្តនិងប្រាប់ពី